chaជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកមើលពីរបៀបស្ងោរខ្យងជាមួយនឹងទឹកដូងបងប្អូនណាគ្រឿងផ្សំរបស់យើងគឺមានម្ទេសខ្យងរំដេងស្លឹកក្រូចគល់ស្លឹកគ្រៃទឹកដូងពេលដែលយើងស្ងោរខ្យងហ្នឹងយើងដាក់តែអំបិលបន្តិចជាមួយនឹងទឹកដូងនេះបានបងប្អូនណាហើយនឹងគល់ស្លឹកគ្រៃស្លឹកក្រូចនិងរំដេងនេះចូលទៅហើយសម្រាប់គ្រឿងជ្រលក់បងប្អូនទឹកសម្រាប់ជ្រលក់នេះគឺយើងបុកទឹកត្រីកោះកងបងប្អូនណារួមមានទឹកប្រហុកខ្ទឹមសម្សៅស៊ុបជាមួយនឹងម្ទេសនិងក្រូចឆ្មាតើបងប្អូនចាប់ផ្ដើមធ្វើទាំងអស់គ្នាចាំបងប្អូនបងយកដាក់គល់ស្លឹកគ្រៃពីក្រោមសិនបងប្អូនណាដេងសម្រាប់ស្លឹកក្រូចយើងហែកតងមាននេះចេញបងប្អូនហើយវាកាន់តែឈ្ងុយបងប្អូនណាបន្តមកទៀតគឺយើងដាក់ខ្យងរបស់យើងចូលទៅបន្តមកទៀតគឺយើងដាក់ទឹកដូងចូលទៅបងប្អូនណាតមកទៀតគឺយើងដាក់អំបិលបន្តិចចូលទៅបងប្អូនយើងដាក់ប៉ុណ្ណឹងយើងបើកភ្លើងស្ងោរវាចោលមួយសន្ទុះបងប្អូនណាតែយើងនាំគ្នាទៅបុកទឹកត្រីវិញម្ដងដាក់ម្ទេសចូលបងប្អូនណាហើយពេលដែលយើងបុកហ្នឹងគឺយើងដាក់ស្ករសចូលបន្តិចទៅកុំឲ្យវាលោតខ្ទឹមយើងស្ករសបងប្អូនមកទៀតគឺយើងដាក់នេះចូលបន្តិចបងប្អូនណាដាក់ស៊ុបគេដាក់ម្សៅស៊ុបចូលទៅតមកទៀតគឺយើងដាក់ទឹកប្រហុកចូលបងប្អូនបន្ទាប់មកយើងដាក់អំបិលបន្តិចទៅបងប្អូនណាតាមទៀតគឺយើងច្របាច់ក្រូចឆ្មាចូលទៅใช่ตะมงអូយើងដាក់ក្រូចឆ្មាមួយផ្លែពី2ផ្លែទៅបងប្អូនណាហើយយើងភ្លក់ឲ្យល្មមសិនទៅយើងដាក់មួយផ្លែ2ផ្លែសិនទៅយើងភ្លក់ទៅបងប្អូនណាកុំឲ្យវាចូលជ្រុលអញ្ចឹងណានេះបងប្អូនទឹកត្រីរបស់វាបានរួចរាល់ហើយ
Thật bốc luôn hỏi là một con trong con được nước trong bao nhiêu các bạn sẽ ăn được rồi bông ôn á ta như đồ đại tràn tới chào bông ôn từng ở kia penic cho ngao từng đô được ba bụi với các bạn sẽ ăn hủy hoại là bông ôn á ai sao là bông phơi nhang ban từng ở kia ôi lọ bông ôn ơi Mình xin thì trôi chất xong xuôi chuyện lách subscribe channel của bọn mình khi môi phong. Ơn